បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្រោយពីច្រូតស្រូវរួចបាទគឺឃើញមេឃបើកថ្ងៃចេះបាទគឺសប្បាយចិត្តហើយពុកម៉ែបងប្អូនបាទមិនថាគេមិនថាខ្ញុំទេបាទហើយតាំងពីច្រូតស្រូវមកហ្នឹងបាទគឺបើកថ្ងៃបានតែ2ថ្ងៃទេពុកម៉ែបងប្អូនបាទដែលមេឃស្រឡះពុកម៉ែបងប្អូនបាទគឺក្រៅពីហ្នឹងបាទគឺចប់តែម្ដងបាទហើយមេឃរកភ្លៀងហ្នឹងបាទគឺចាប់ពីថ្ងៃដែលច្រូតស្រូវមកម្លេះបាទច្រូតហើយបាទសឹងតែមិនទាន់ទេពុកម៉ែបងប្អូនបាទគឺភ្លៀងមកល្មមបាទហើយពេលភ្លៀងរួចហ្នឹងបាទពេលដឹកហ្នឹងគឺជាប់ពេញហ្នឹងបាទធ្លាក់បេស្រូវកប់ផុកអស់បាទអូវេទនាឆ្នាំនេះបាទហើយភ្លៀងនោះមិនឈប់មិនឈរទេបាទប្រហែលថ្ងៃបាទគឺសើមអស់ហើយស្រូវបាទអញ្ចឹងឃើញថាឆ្នាំនេះពុកម៉ែបងប្អូនបាទដែលធ្វើស្រែបាទគឺពិបាកច្រើនបាទមិនថាតម្លៃបាទហើយនឹងអាកាសធាតុទេពុកម៉ែបងប្អូនគឺអត់អំណោយផលបាទហើយមួយរយៈក្រោយនេះពុកម៉ែបងប្អូនតម្លៃនៅខាងពុកម៉ែបងប្អូនវិញបានតម្លៃប្រហែលហើយពុកម៉ែបងប្អូនហើយនៅខាងខ្ញុំនេះគឺបានតម្លៃ600បាទពុកម៉ែបងប្អូនបាទកាលពីមុនតែ550ទេឥឡូវឡើងដល់600ហើយបាទហើយអញ្ចឹងឃើញថា600ហ្នឹងគឺស្រូវដែលរាងស្អាតដែរពុកម៉ែបងប្អូនបាទបើស្រូវត្រូវទឹកភ្លៀងស្រូវសើមអីបាទក៏អត់បានតម្លៃប៉ុណ្ណឹងដែរអញ្ចឹងសរុបសេចក្តីមកបាទគឺពុកម៉ែបងប្អូនដែលធ្វើស្រែឆ្នាំនេះបាទគឺអត់ចំណេញទេពុកម៉ែបងប្អូនបាទបើសិនជាតម្លៃប៉ុណ្ណឹងបាទព្រោះអីបាទរាល់ការចំណាយគឺច្រើនដែរបាទហើយស្រូវស្រែខ្លះបាទក៏ល្អស្រែខ្លះក៏មិនល្អអញ្ចឹងបាទអញ្ចឹងឃើញថាម្ចាស់ស្រែមួយចំនួនបាទគឺពេលដែលច្រូតហើយបាទទូទាត់ទៅបាទគឺតែមករួចថ្លៃម៉ាស៊ីនទេពុកម៉ែបងប្អូនបាទហើយនេះជាសកម្មភាពខ្ញុំរោយស្រូវពុកម៉ែបងប្អូនបាទស្រូវនេះហាលបាទចិត្តមួយអាទិត្យហើយពុកម៉ែបងប្អូនបាទហើយយើងច្រូតម៉ាស៊ីនអញ្ចឹងបាទគឺវាមានស្មៅមានខ្ទេចខ្ទីច្រើនអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងយើងដាក់ដង្ហាល់បាទរោយខ្លះទៅពុកម៉ែបងប្អូនបាទដើម្បីកាត់បន្ថយបាទនៅការផ្កាស្មៅពុកម៉ែបងប្អូនបាទពេលយើងកិនកមកវាស្អាតពុកម៉ែបងប្អូនបាទហើយជាចុងក្រោយបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានស្រូវបាទអាចមកទិញនៅខាងស្រុកខាងខ្ញុំបានបាទតម្លៃតែ600ទេបាទបច្ចុប្បន្ននេះពុកម៉ែបងប្អូនហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា